ជុំរៀបសួរថ្ងៃនេះខ្ញុំមកអានអំណានបំណងរបស់ខ្ញុំមនុស្សគ្រប់រូបតែងតែមានបំណងប្រាថ្នាផ្សេងគ្នាក្នុងការជ្រើសរើសមុខរបរអ្នកខ្លះចង់ធ្វើមន្ត្រីរាជការក្នុងក្រសួងនានាអ្នកខ្លះចង់ក្លាយជាពាណិជ្ជករដឹកជញ្ជូនចូលផលិតផលផ្សេងអ្នកខ្លះទៀតចង់គ្រប់គ្រងកសិដ្ឋានធំដាំដំណាំឧស្សាហកម្មដើម្បីបម្រើរោងចក្រឲ្យមានដំណើរការចំណែកខ្ញុំចាប់ពីធំដឹងក្តីមកខ្ញុំចង់ក្លាយជាអ្នកសរសេរសារព័ត៌មានមួយរូបដ៏ល្បីនិងមានប្រយោជន៍សម្រាប់ប្រទេសជាតិខ្ញុំដើម្បីសម្រេចបំណងនេះនៅពេលខ្ញុំក្លាយជាអ្នកយកព័ត៌មានខ្ញុំនឹងត្រាច់ចោលគ្រប់ច្រកល្ហកធ្វើដំណើរគ្រប់តំបន់ទោះបីជួបការលំបាកឬប្រឈមនឹងគ្រោះថ្នាក់ក៏ដោយខ្ញុំនឹងឈ្មោះតាមគ្រប់មធ្យោបាយដើម្បីពិនិត្យសង្កេតហេតុការណ៍ដល់ទីកន្លែងកើតហេតុដើម្បីយកព័ត៌មានមកបញ្ចុះផ្សាយក្នុងព័ត៌មានសារព័ត៌មានមហាជនប្រជាជនឲ្យទាន់ពេលវេលាពេលខ្លះខ្ញុំត្រូវចូលរួមក្នុងអង្គប្រជុំសន្និសីទក្នុងការនគរបាលឬតុលាការពេលកាត់ទោសខ្ញុំនឹងតស៊ូអត់ធ្មត់ទួយប់ក្តីថ្ងៃក្តីពីនិតនឹងថតយករូបភាពច្បាស់លាស់ដើម្បីឲ្យសាធារណជនចាប់អារម្មណ៍ចំពោះដំណឹងថ្មីទាន់ហេតុការណ៍ខ្ញុំនឹងសរសេរតែព័ត៌មានពិតប្រាកដដែលមានជាក់ស្ដែងដោយមិនបំផ្លាញការពិតមិនលំអៀងនិងមានអំណះអំណាងច្បាស់លាស់ខ្ញុំនឹងខិតខំគោរពក្រមសីលធម៌វិជ្ជាជីវៈអ្នកសារព័ត៌មានឲ្យបានត្រឹមត្រូវនិងស្របខ្ពស់ជានិច្ចពេលនោះខ្ញុំសង្ឃឹមថាខ្ញុំនឹងក្លាយជាអ្នកសារព័ត៌មានដែលមានឈ្មោះល្បីម្នាក់ទៀតជាទីពេញចិត្តរបស់អ្នកអានសូមអរគុណសូមជម្រាបលា